បាទសូមជំរាបសួរដល់បងបងបងអូនលោកតាលោកយាយប្រិមត្តទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធ Facebook ហើយក៏ជំរាបសួរដែរដល់បងបងបងអូនដែលកំពុងទស្សនាតាមប្រព័ន្ធ YouTube បាទបាទនៅវេលានេះខ្ញុំបាទតំណាងក្រុមហ៊ុន EBC បាទសូមអឺលើកយកនៅព្រឹត្តិការណ៍តកតងទៅនឹងសុខភាពមួយទៀតយកមកជំរាបជូនបងបងបងអូនដើម្បីស្វែងរយចំណេះដឹងបាទអឺយើងសិក្សាសង្កេត អឺមកគឺថាមានតែចំណេះដឹងនេះទេដែលអាចជួយដល់បងបងប្អូនលោកតាលោកយាយព្រឹម្មិតយើងបានដើម្បីកិច្ចផុតពីជំងឺរ៉ាំរ៉ៃឬក៏អឺបើមានជំងឺហ្នឹងយើងអាចដោះស្រាយចេញណាបើមិនអញ្ចឹងទេមានការលំបាកនៅក្នុងការដោះស្រាយណាអញ្ចឹងគឺសរុបរួមមកកំណត់នៅលើការយល់ដឹងណាតើខ្វះការយល់ដឹងវាជាបញ្ហាចោតណា បាទអញ្ចឹងហើយបានក្រុមហ៊ុន ABC ជាក្រុមហ៊ុនមួយដែលមានបတ်ពិសោធន៍ជាង20ឆ្នាំហើយនៅក្នុងការដោះស្រាយសុខភាពហើយសង្កេតជាក់ស្ដែងឃើញថាវាមានតែចំណេះដឹងហ្នឹងទេដែលជួយដល់បងប្អូនលោកតាលោកយាយបានហើយចំណេះដឹងណែបើសិនអ្នកឈឺហ្នឹងមានចំណេះដឹងដែរហ្មងអាហ្នឹងស្រួលបើកាន់តែល្អទៀតតែបើសិនអ្នកឈឺហ្នឹងគាត់អត់មានចំណេះដឹងទេ ក៏គួតែមានកូនចៅបងប្អូនក្រុមគ្រួសារណាជាអ្នកចេះដឹងណាជាអ្នកយល់ហើយយល់ហ្នឹងមិនចាំបាច់ដល់យល់ដល់ថាដូចគេរៀនគេសូទេយល់ជាគ្រឹះជាគ្រឹះជាគោលជាគោលអាហ្នឹងក៏ល្អដែរណាអញ្ចឹងហើយបានក្រុមហ៊ុន ABC យើងយើងបដោតខ្លាំងទៅលើការផ្ដាល់ចំណេះទៅឲ្យអតិថិជនរបស់យើង ដែលមានបំងចង់ចង់ដឹងហើយចង់ជាពីជំងឺហ្នឹងអញ្ចឹងមានមានតែចំណេះដឹងហ្នឹងទៅអាចជួយបានណាក្រៅពីហ្នឹងគឺមានការលម្បាត់ថ្ងៃនេះហឺខ្ញុំបាទលើកប្រធានបတ်មួយទៀតប្រធានបတ်ដែលត្រូវលើកយេមមកជំនាបជូននេះគឺតកតងទៅនឹងសាច់ដុសនៅក្នុងស្បូនណាសាច់ដុសក្នុងស្បូនហ្នឹងគឺខ្ញុំបានពន្យល់ច្រើនដែរហើយប៉ុន្តែសាច់ដុសស្បូនមួយនេះគឺជាប្រភេទជំងឺមួយផ្សេងទៀត បន្ទាប់មកវាយើងគួរយល់ដល់អ្នកគ្នាដែរណាបាទអញ្ចឹងមុននចូលទៅដល់ប្រធានបတ်ដែលលើកយកមកជំរាបជូនក៏សូមបញ្ជាក់ជូនដែរថាប្រព័ន្ធផ្សព្វផ្សាយរបស់ក្រុមហ៊ុន ABC យើងមានតាមរយៈ YouTube បាទ YouTube យើងមាន ABC ពលលឺសុខភាពណាបាទ YouTube បងបងបងអាចអញ្ជើញចូលមើលទៅ ABC ពលលឺសុខភាពបាទ ABC ហ្នឹងជាភាសាអង់គ្លេសហើយពលលឺសុខភាពវិញជាភាសាខ្មែរ ណ៎អញ្ចឹងចង់មើលចំណេះដឹងផ្នែកខាងសុខភាពនៅជាពិសេសគឺថាផ្ដល់ដោយក្រុមហ៊ុន EBC បងបងពូប្អូនអាចឲ្យជួយចូលមើលតាំងបាទដូចយើងរោចម្រៀងអញ្ចឹងណាវាយពាក្យថា EBC អញ្ចឹងទៅហើយដកគ្លៀនបន្តិចមកពលលឺសុខភាពណាហើយเพจហ្នឹងក៏អញ្ចឹងដែរเพจគឺ EBC ពលលឺសុខភាពដែរដូចគ្នាអញ្ចឹងណាเพจឲ្យចង់សួរនាំព័ត៌មានអីយ៉ាងណាក៏អាចតាក់តងតាមเพจហ្នឹងមកកបានបាទហើយសំខាន់មួយទៀតថាเพจអស្ចារ្យស្賴เพจមួយទៀតគឺ នៅឈ្មោះខ្ញុំបាទផ្ដាល់តែម្ដងគឺប៉ាងលីហូវបាទឈ្មោះខ្ញុំបាទហ្នឹងเพจមួយទៀតណាគឺប៉ាងលីហូវបាទសូមបញ្ជាក់ជូនថែមថាក្រុមហ៊ុន NBC នៃមានទីតាំងនៅផ្ទះលេខ266ផ្លូវលេខ150ក្រោយពេតលុកសងចម្ងាយប្រហែលជា200ម៉ែត្រ200ទៅ250ម៉ែត្រណាក្រោយពេតលុកសងពេតលុកសងឬហៅថាពេតព្រះកុសសមា ណាប៉ៃប្រកុសសម័កក៏បានឬប៉ៃលុកសងក៏បានហើយលេខទូរស្ស័ពមាន3ប្រព័ន្ធលេខដូចគ្នាអត់ចាំបាច់លេខច្រើនទេតែ3ប្រព័ន្ធគឺគ្រប់គ្រាន់មាន012ឬ015ក៏ទុយនោះ98 11 25 98 11 25ហើយមកខ្សែទៀត088ណា088ហ្នឹងថែមលេខ8 1ទៀតណាក៏ទុយដូចគ្នាទៀតគឺ98 11 25បាទអញ្ចឹងនេះជាលេខទូរស័ព្ទណាដើម្បីឲ្យបងបងប្អូនដែលមានបំណងចង់សួរនាំណាដោះស្រាយសុខភាពអីយ៉ាងណាតាក់ទងមកលេខទូរស័ព្ទរបស់កម្មវិធី MBC ណាឬក៏អាចសួរនាំក្នុង Facebook ក៏បានក្នុងឆាតក៏បានបាទក្នុង page MBC ពលិសុខភាពឬឈ្មោះខ្ញុំបាទក៏បានណាបាទអញ្ចឹងឥឡូវយើងចូលទៅដល់ប្រធានបတ်បាទប្រធានបတ်គឺយើងហៅថាសាច់ដុសក្នុងស្បូន ណ៎បេសកកម្មខ្មែរយើងបកប្រែមកថាសាច់ដុសក្នុងស្បូនបេសាអង់គ្លេសយើងហៅថា atherin fibroid athering fibroid បាទអឺ athering fibroid ជាជំងឺជាប្រភេទសាច់ដុសក្នុងស្បូនណ៎អឺប៉ុន្តែសាច់ដុសក្នុងស្បូននេះវាមានច្រើនសន្តានណ៎វាមានច្រើនសន្តានបាទអឺជាទូទៅសាច់ដុសក្នុងស្បូនខ្លះ we តេតងនឹងជំងឺធ្ងន់ធ្ងន់ដូចជាវាជាប្រភេទសាច់ដុសដែលលូតលាស់ដោយកោសិកាកោប្រកដីណាហើយជាពិសេសហ្នឹងវាតេតងទៅជាមហារីកនោះប៉ុន្តែអធរិន free of fibrob fibroy នេះប្រភេទសាច់ដុសគេហៅជាសាខ្មៃយើងវាអត់មានពាក្យបកទេមានតែ fibroy ហ្នឹងគឺយោហោថា fibro fibro តាមភាសាបារាំងណានឹងសាច់ដុសក្នុងស្បូនបាទអាហ្នឹងវាអត់ទៅជាមហារីកទេណាវាអត់ វាអត់វិវត្តទៅកង់សារទេទៅមហារីកទេបើតែបើទូបីវាមិនវិវត្តក៏ដោយណាក៏ក៏វាអាចប្រឈមដែរបាទប្រឈមដែរអញ្ចឹងហើយបានយើងត្រូវតែយល់បើមិនយល់ទេវាអាចជាបញ្ហាណាព្រោះធម្មតានៅក្នុងស្បូនបើសិនតែសាច់នឹងវារីកធំទីត្រូវវាមិនប៉ះពល់បើទូបីថាវាមិនមិនកង់សារក៏ដោយគីណាអានេះចង់បញ្យល់ជូនអញ្ចឹងហើយបានរឿងរ៉ាវសាច់ដុះនេះវាមានច្រើនប្រភេទច្រើនសន្តានឥឡូវយើងនិយាយពីប្រភេទសាច់ដុះក្នុងស្បូនហៅថាអទរីង february ណ right? you know, mm. ាអញ so ្ច <laughs> ឹងឥឡូវបងប្អូននឹងជ្រាបណាតើសាច់ដុសក្នុងស្បូននឹងយ៉ាងម៉េចបាទបាទសុខស្ដីណាហេងបាទអញ្ចឹងយើងស្ដាប់ទាំងអស់គ្នាហើយយល់ទាំងអស់គ្នាបងប្អូននៅក្នុង YouTube ក៏ដោយ Facebook ក៏ដោយជាប្រភេទសាច់ដុសឬក៏ប្រភេទនិគិសក៏បានផ្នែកយើងហៅគិសក៏បានឬក៏សាច់ដុសក៏បានកើតឡើងនៅជញ្ជាំងដៃស្បូនឬនៅក្នុងសន្ទប់ដៃស្បូន ដែលណក្នុងសត្វតបស្បូនមិនមិនដៃស្បូននៅក្នុងជាងដៃស្បូនឬក៏នៅជាងស្បូនឬក៏នៅក្នុងសត្វតបសាច់ដុំស្បូនអានេះមិនមែននៅក្នុងដៃស្បូននេះអតិសណៃផងដៃស្បូនអានឹងផ្សេងទៀតគេហៅគេហៅ overin cyst ណាអានឹងអានឹងប្រភេទមួយផ្សេងទៀតអានឹងបញ្យល់ឲ្យតាមពិតក្នុងប្រតិបត្តិមុននោះយើងនិយាយរឿងគិសដៃស្បូនអីយ៉ាងណាអានឹងខ្ញុំបានបញ្យល់ម្ដងហើយណាប៉ុន្តែឥឡូវលើកអា fibroid នេះព្រោះអានឹងក៏សម្បូរកើតដែរណាសម្បូរកើតដែរ និយាយទៅគឺជាទូទៅប្រឈមដែរហ្នឹងសត្រីគ្រឿងសឹងក្រុមក្រុមគ្នាហ្មងມັນថារឿងសឹងក្រុមគ្នាដែរប្រឈមកើតអាហ្នឹងបាទអញ្ចឹងជាប្រភេទសាច់ដុសណាកើតនៅនឹងជញ្ជាំងស្បូនឬក៏នៅសត្វនៃសាច់ដុំស្បូនណាជាសាច់ដុសប្រភេទនេះមិនមែនជាសាច់ដុសមហារីកទេណាបញ្ជាក់ជូនផងថាវាមិនមែនជាកោសសាច់មហារីកទេអាហ្នឹងភេកច្រើនគឺមិនមែនជាមហារីកទេហ្មងណា ម៉ារីកវាមកពីគេហៅថាពពោះ abnormal cell grows ណាពពោះសាច់ដុះផ្សេងទៀតជាពិសេសនៅក្នុងសាច់ដុំដែរប៉ិនពួកនេះវាមូលហេតុវាផ្សេងណាអញ្ចឹងបានឲ្យបងបងបងប្អូនទៅៗនោះបានយល់បានជ្រាបណារឿងរ៉ាវនៃសុខភាពហ្នឹងព្រោះសំខាន់ណាស្រ្តីជាពិសេសស្រ្តីណាហើយបន្ទាប់ពីយល់យើងគួរតែការពារព្រោះមានតែវិធីការពារដែលជារឿងល្អ ឬក៏បើថាបកើតិចតិចលមលមុំយើងដោះស្រាយទៅបានបើសិនទុកឲ្យដល់វារីកធំអានឹងគឺមានការលំបាកមែនតែនមិនលំបាកលេងលេងទេលំបាកមែនតែនអានឹងទាមទារវះកាត់អីច្រើនរឿងទៀតណានៅក្នុងគោលការណ៍ដោះស្រាយហ្នឹងបាទអញ្ចឹងអញ្ចឹងប្រភេទសាច់ដុសគេហៅថា fibroid ណាអានឹងជាប្រភេទសាច់ដុសមួយដែលដែលកើតអាចថាវាដុសលយចេញពីជញ្ជាំងស្បូនមកក្នុងមិនទៅក្រៅគឺមកក្នុងមកក្នុងស្បូនវិញ ណ៎ឬក៏វាអាចកើតនៅក្នុងក្នុងសន្ទប់សាច់ដុំបាទអាចកើតនៅក្នុងសន្ទប់សាច់ដុំរបស់ស្បូនហ្នឹងណ៎ហើយគាត់បញ្ជាក់ថាហ្នឹងវាគឺមិនមែនជាសាច់កង់សេរទេមិនមែនជាសាច់មហារីទេប៉ុន្តែទោះបីវាមិនមែនជាសាច់មហារីក៏ដោយបើសិនក្នុងករណីវារីកធំទៅវាអាចនឹងនឹងប៉ះពល់ប៉ុន្តែសាច់ដុះប្រភេទនេះជួនកាលវាអញ្ចេះដែរជួនកាលវាអាចនឹងកើតពោកជាសាច់ដុះអីយ៉ាងទៅហើយក៏វាបាត់ទៅវិញ អើក៏មានដែរអាពួក fiberoy ហ្នឹងណាក៏បាត់ទៅវិញណាដោយសរីរាង្គរបស់យើងនីមួយៗប៉ុន្តែវាមានចំនួនខ្លះអាចបាត់ទៅវិញឯងបាទអាចបាត់ទៅវិញឯងវាវានៅអញ្ចឹងបើវានៅអញ្ចឹងយូរអញ្ចឹងទៅហើយក៏វាមានប្រតិកម្មកັນធុំទៅធុំទៅរីកັນធុំក៏បាក់បលធ្វើឲ្យយើងចុកធ្វើឲ្យយើងចុកអីចឹងប្របាកនៅក្នុងខ្លួនណាណាបាទអាហ្នឹងក៏ជារឿងមួយដែលយើងគួរយល់អញ្ចឹងអញ្ចឹងស្ដាប់ឲ្យទាន់ណាភាសាអង់គ្លេសខ្មែរយើងបក ប្រែវាអត់ត្រូវទេព្រោះអាខ្មែរបកថាសាច់ដុសសាច់ដុសហ្នឹងវាទូទៅហើយទូបីអាជាមហារីកក៏សាច់ដុសវតីទូបីជាការលូតក្លោះខុសប្រកដីរបស់កោសេកាអឺក៏ជាវាសាច់ដុសធម្មតាហ្នឹងហើយវាហ្វីប្រយហ្នឹងក៏វាជាសាច់ដុសណ៎ប៉ណ្ណែអ வை តែខ្ញុំចង់លើកឡើងឲ្យបងបងប្អូនបាទដឹងឲ្យវាជាជំងឺរបស់ស្ត្រីដែលតែងតែប្រឈម នោះគឺថាអាទរិងហ្វីប្រយនឹងឯងណាឯងបកប្រែថាសាច់ដុះនៅក្នុងសបូននឹងឯងណាបាទអញ្ចឹងកំណត់ចំណាំវាថាជាទូទៅប្រភេទសាច់នេះវាមិនមែនជាមហារិទ្ធទេបាទវាជាប្រភេទសាច់ដុះក៏កើតឡើងដោយសារតែមានការប្រែប្រួលរបស់អមូនណាប្រែប្រួលរបស់អមូនមិននិយាយទៅណាបាទអញ្ចឹងបាទយើងមើលរូបនៅក្នុងខាងខាងនេះអាចមើលឃើញណា នៅក្នុងខាង YouTube អាចមើលឃើញណារូបឃើញណាបាទមានដុសនៅនឹងជិងជាំងស្បូនលយចេញមកអីចឹងតើបើស្ដីក្នុងធំគេកាត់ចេញភៀបបាទគេកាត់ហើយបើស្ដីក្នុងករណីដុសនោះវានៅស្បូនហើយវាច្រើនកាត់ស្បូនចេញទៀតណារឿងវាច្រើនចឹងណាណាហើយអញ្ចឹងបើថារឿងជំងឺនេះវាច្រើនយ៉ាងប៉ណ្ណោះមួយទៀតសាច់ដុសដៃស្បូនវានៅសងខាងឯនេះទេនៅសងខាងអានេះអត់ទេនៅតួស្បូនបងបាទនៅតួស្បូនដែលយើងហៅ fiber fiber ហើយសាច់ហ្នឹងវាមិនមែនជាប្រភេទសាច់ កាច់ឯងសាច់ slot ទេប៉ណ្ណតែគាត់នៅទឹះគាត់នៅវាប៉ះពាល់អញ្ចឹងជាប្រភេទកោសិកាដែរប៉ណ្ណតែកោសិកាវាលូនដោយសារតែអកមូនវាប្រែប្រួលណាបាទដោយសារអកមូនវាប្រែប្រួលណាអញ្ចឹងគឺជាភាសាអង់គ្លេសគេហៅថា atring fibroid ហ្នឹងណាជាសាច់ដុំក្នុងស្បូនហើយប្រឈមណាសាច់ដុំនេះគឺចំពោះអ្នកកើតហ្នឹងគឺច្រើនណាស្ត្រីជាពិសេសវីវីគេហៅថាវីយើងចាប់ដើមមានកូនឡើងទៅណាណាគេហៅថាវី ចាប់ដើមអាចមានកូនឡើងតទៅអញ្ចឹង VU យើងធម្មតាពីអាយុណា18ទៅរហូតទៅដល់ណា35ឆ្នាំអីបិឆោមហ្នឹងបាទ35 40អីហ្នឹងសិនដល់វ័យហ៎វ័យដល់បិឆោមណាបាទអញ្ចឹងនេះជារឿងរ៉ាវខ្លះខ្លះដែលជូនបងបងប្អូនអត់បានជ្រាបតកតងនឹង Atrial Fibril ហ្នឹងដែលភាសាខ្មែរថាសាច់ដុសក្នុងស្បូនហ្នឹងណាហើយមូលហេតុដែលបង្កឲ្យមានការកើតនៅជំងឺសាច់ដុសភាសាខ្មែរហៅថា Fibril ហ្នឹង ណ៎ពាក្យបរាំងគេហៅ fibero បាទ fibero ពពុះ fibero ហ្នឹងណ៎ស្បូន fibero ហ្នឹងអាហ្នឹងគឺសាច់ដោះហើយប៉ុន្តែប្រភេទសាច់ដោះហ្នឹងវាមិនកាចអញ្ចឹងបើយើងនិយាយជាភាសាស្រាយខ្មែរហ្នឹងថាសាច់ដោះប៉ុន្តែភាសាបច្ចេកទេសពេទ្យគេហៅ fibero fibero ហ្នឹងអាហ្នឹងគឺត្រូវចេះភាសាអង់គ្លេសហៅ fibroid ណ៎អញ្ចឹងមូលហេតុណ៎មូលហេតុហ្នឹងគឺដោយសារតែអរម៉ូន2ដែលដែលដែលវាចាប់ដើមប្រែពី ពីពីពីធម្មតាទៅខ្លាំងណ៎ទៅខ្លាំងណ៎បាននិយាយថាមានចំនួនច្រើនជ្រុលណ៎មានចំនួនច្រើនជ្រុលនឹងតាមការសិក្សាស្រាវជ្រាវរបស់អ្នកវិទ្យាសាស្ត្រគេរកឃើញចឹងគេរកឃើញថាអអម៉ូន2ប្រភេទដែលជាអ្នកទទួលខុសត្រូវចំពោះការបង្កឲ្យមានសាច់ដុះនៅក្នុងស្បូនហៅថា fibroid ហ្នឹងហើយសាច់ដុះក្នុងស្បូនហ្នឹងណ៎អតិស័យអអម៉ូន2ហ្នឹងមួយគេហៅថា estrogen មួយគេហៅថា progesterone ណ៎អរម៉ូនរបស់ស្ត្រីអរម៉ូនរបស់ស្ត្រីឈ្មោះហៅថាអេស្ទ្រូเจนឬមួយទៀតហៅប្រូ জে ស្ទរ៉ូនណ៎អញ្ចឹងអរម៉ូនទាំងពីរហ្នឹងគឺថាវាមានចំនួនច្រើនពេកណ៎វាអត់ទល់លក្ខភាពបើថាអត់ទល់លក្ខភាពហ្នឹងវាអាចវាអាចទៀតយោមែនតេនវាអាចខ្លាំងយោជ្រុលណ៎អញ្ចឹងអរម៉ូនរបស់មនុស្សយើងហ្នឹងទាំងបរោះទាំងរីជាពិសេសផ្នែកស្ត្រីហ្នឹងគឺថាมันឲ្យខ្លាំងពេកហើយក៏มันឲ្យมันឲ្យខោយពេកដែរឃើញទេ បើកាលណាខ្សោយពេកវាធ្វើឲ្យសរីរាង្គរបស់ស្ត្រីហ្នឹងអឺដើមមិនត្រឹមត្រូវដែរហើយបើខ្លាំងពេកនេះនៅខ្លាំងពេកដូចជាអរម៉ូន2ហ្នឹងអេស្ទ្រូเจนនិងប្រូ জে ស្ទរ៉ុនហ្នឹងគឺអរម៉ូនហ្នឹងដែលធ្វើឲ្យក៏កើតមានបង្កើតអាហ្វីប្រយហ្នឹងហើយអាហ្វីប្រូហ្នឹងហើយឃើញណាអាសាច់ដុះហ្នឹងបើសាច់ផ្ក្មែថាសាច់ដុះហ្នឹងអញ្ចឹងតាមការសិក្សាអឺផ្នែកផ្នែកខាងវិទ្យាសាស្ត្រពេទ្យគេសិក្សាស្រាវជ្រាវជ្រាវគឺរកឃើញដោយសារតេអរម៉ូន ពីរយ៉ាងរបស់ស្ត្រីឈ្មោះថាអេស្ទ្រូเจนហើយនិងអអមូនមួយទៀតឈ្មោះថាប្រូ জে ស្តេរ៉ូនហ្នឹងអានឹងវាជាការបង្កកឲ្យកើតមានពពោះហ្វីបក្នុងក្នុងស្បូនហ្នឹងឯងណាឬពពោះសាច់ដុះក្នុងស្បូនហ្នឹងឯងគេណានៅក្នុងកំឡុងពេលដែលស្ត្រីនោះគឺថាអាចមានកូនណាអញ្ចឹងចាប់ពីវ័យអាយុចាប់ពី8ដល់19 10ឡើងរហូតទៅដល់វ័យមានកូនយើងដឹងហ៎35 40ណាក្នុងវ័យហ្នឹងណាបើវ័យមុនហ្នឹង nó mình sơ miên tê nơ บ่វ័យមុនហ្នឹងហើយក្នុងវ័យក្រោយផុតពីអាយុ40ឡើងទៅលើក៏អត់សូវមានដែរប៉ិនវាមានរឿងផ្សេងវាមានសាច់ដោះផ្សេងទៀតអាហ្នឹងរឿងសាច់ដោះជាពិសេសអាចធន់ធន់ណាហ្នឹងគេយកនិយាយតែពួក fibro ហ្នឹងទេណាមិនមែននិយាយពីរឿងសាច់ដោះប្រភេទផ្សេងទៀតទេព្រោះដូចបានពន្យល់អញ្ចឹងសាច់ដោះមានច្រើនសន្ធាន មានច្រើនសន្តានអញ្ចឹងហើយបានយើងត្រូវកតសម្꽽ហើយយល់ដឹងពីជំងឺនេះមួយមួយឲ្យបានច្បាស់ដើម្បីឈានទៅរកកាដោះស្រាយបើសិនតែយើងចេះតែអត់យល់ទេណាអានឹងគឺថាដោះស្រាយចេញទេអញ្ចឹងក៏ឡោមមកបានជាមានអឺកាដោះស្រាយសុខភាពជាច្រើនជាពិសេសតាមរយៈ5បំពន់អីដោះស្រាយអត់ចេញទេណាដោយសារអីដោយសារអ្នកដោះស្រាយនឹងគាត់អត់យល់ពីលក្ខណៈភិនភាកជំងឺច្បាស់លាស់ហើយដោយអញ្ចឹងមួយយ៉ាងគាត់អត់មានផលិតផល ឯចំណេះដឹងក៏អត់មានដូច្នេះធ្វើឲ្យការដោះស្រាយសុខភាពមកអត់ចេញនេះជាបញ្ហាចោតណាជាបញ្ហាចោតចំណាយក្រុមហ៊ុន NBC យឹងយល់ណាយឹងដឹងពិតប្រកបយឹងយល់ពិតប្រកបណាអញ្ចឹងបងប្អូនបងប្អូនទាំងអស់អាចជើញមករកដោះស្រាយណាបើសិនអញ្ចឹងប្រធានបដមួយនេះសំខាន់ណាសម្រាប់ស្ត្រីណាសំខាន់ណាពីព្រោះជំងឺអាហ្វីប្រូហ្នឹងអាហ្វីប្រូហ្នឹងសាច់ដកក្នុងស្បូនហ្គាអទរិងហ្វីប្រូហ្វីប្រយណាអាហ្នឹងគឺគឺគឺប្រឈមក្រុមស្ត្រី នៅប្រឈមគ្រុបស្ត្រីដែរណាដែលត្រូវកើតណាបាទអញ្ចឹងស្ដាប់ឲ្យតាន់ពីមូលហេតុមូលហេតុសាច់ដុះបង្កឲ្យមានកើតសាច់ដុះនៅក្នុងស្បូនហៅថា fibroid ហ្នឹងគឺដោយសារតែអខមូនរបស់ស្ត្រីប្រែប្រួលពីរយ៉ាងហើយជាពិសេសប្រែប្រួលហ្នឹងគឺពីរខ្លាំងអតិសុខ័យពីរលមមពីរពីរពីរមុជុំទៅខ្លាំងយོ་មែនតើដូចថា too much hormone ណា too much hormone estrogen and progesterone ណា បាទហើយជាពិសេសក្នុងវ័យហ្នឹងដូចខ្ញុំបានពន្យល់យ៉ាងនេះណាបាទអញ្ចឹងកើតមានហើយក្រុមស្ត្រីទាំងអស់ប៉ណ្ណិករថាអញ្ចេះជួនកាលវាមានអញ្ចឹងទៅប៉ណ្ណិករវាអត់ធំទេហើយវាក៏រៀបទៅវិញខ្លួនឯងអាហ្នឹងដោយសារអុកម៉ូនហ្នឹងវាធំថយមកវិញដោយសារវាតលរយៈភាពអุปမာថាធម្មតាក្នុងខ្លួនយើងហ្នឹងវាអញ្ចេះក្នុងសរីរាងអុកម៉ូននីមួយៗក្នុងខ្លួនយើងវាមិនមែននៅនឹងស្មើទេវាចុងកើតវាឡើងឡើងហើយវាចុះវិញ ណ៎ឡើងហើយឡើងទៀតហើយចុះវិញវាប្រែប្រួលទៅតាមអារម្មណ៍ប្រែប្រួលទៅតាមចំណីអាហារប្រែប្រួលទៅតាមពេលវេលាគេតែប្រែប្រួលទៅតាមបរិឋានដែលមនុស្សរសនៅគេក្នុងសង្គមរសនៅនីមួយមួយអញ្ចឹងវាអត់ស្មើនឹងចេះទេគឺវាម្ដងចេះម្ដងចុះម្ដងចេះវាវាមានលក្ខណៈប្រែរហូតហើយជាពិសេសចំណីអាហារណ៎ចំណីអាហារដែលຖືឲ្យមានការប្រែប្រួលខ្លាំងហ្នឹងគឺចំណីអាហារណ៎អញ្ចឹងហើយបាននៅក្នុងអកមូន អាចអសរសៃនៅក្នុងសាច់ដុសឈ្មោះថា fibroyl ហ្នឹងជួនកាលវាកើតមានស្ត្រីអត់ដឹងខ្លួនឯងប៉ុន្តែវាជានៅខ្លួនឯងទៅវិញក៏មានដែរវាជាទៅខ្លួនឯងទៅវិញដល់អត់ចាំបាច់ព្យាបាលទេណាឧបមាថាឥឡូវវាប្រែព្រោះរមរយៈខ្លីអញ្ចឹងទៅណាមួយខែ2ខែវាមានឲ្យមានសាច់ដុសអីអញ្ចឹងទៅដល់ពេលសរីរាង្គហ្នឹងវាចាប់ដើមសម្របសម្រួលខ្លួនវានៅមកធម្មតាវិញក៏វាជាមកវិញទៅយើងអត់ដឹងខ្លួនថាយើងកើតទេណាអាហ្នឹងក៏ក៏មានរឿងអញ្ចឹងកើតឡើងភ័យច្រើនណាប៉ុន្តែអ្វីដែលយើងគួរតែយល់ មានន័យថាយើងត្រូវធ្វើខ្លួនយើងឲ្យស្ថិតនៅក្នុងតុលលរយៈភាពលោហូតតែហ្នឹងបើយើងអាចគេចផុតបានហ្នឹងបើនិយាយពីហឹងកែកែកុនឲ្យស្គាល់ថាចុះឥឡូវធ្វើម៉េចឲ្យតុលលរយៈភាពលោហូតតុលលរយៈភាពលោហូតគឺទីមទាការយល់ដឹងទាក់ទងរឿងចំណីអាហារប៉ណ្ណោះចំណីអាហារយ៉ាងណាក៏ដោយក៏ពិបាកហ្នឹងណាដូច្នេះមានតែយើងរកអាហារបន្ថែមដូចជា spirulina makka ឯជាដើមអញ្ចឹងអាហ្នឹងត្រូវប្រើអា អាការប្រើអ្នឹងហើយដែលគោលបំណងរបស់យើងមិនឲ្យកើតអាជំងឺចឹងចឹងតែខ្ញុំចេះតែដាស់ទឿនរហូតហ្នឹងអាការប្រើម៉ាកាហ្នឹងម៉ាកាទឹកក្លរ៉ូហ្វីលស្អីស្អីអស់ហ្នឹងដែលខ្ញុំចេះតែដាស់ទឿនថាប្រើដើម្បីការពីកុំឲ្យអាទុលរយៈភិបនៃអកមូនហ្នឹងវាដើខុសប្រកដីខ្លាំងពេកបើកើបើខុសប្រកដីខ្លាំងវាកើតទៅជាអាជំងឺដោយសាច់ដោះគេហ្វ៊ីប្រយអីចឹងដែរជាដើមហ្នឹងបើមនុស្សมันយល់ភាកច្រណំអត់យល់ទេណាដែលខ្ញុំបានដឹងណាអញ្ចឹង អឺគួយយោលពីថ្ងៃនេះទៅផ្នែកស្ត្រីណាព្រោះស្ត្រីគាត់ប្រឈមខ្លាំងជាងបរោះតកតោងជំងឺផ្សេងផ្សេងជាពិសេសតោងរឿងស្បូនហ្នឹងតែម្ដងណាបាទអញ្ចឹងស្នាប់ឲ្យទាន់ណាសរុបរួមនៃបទនិធានបត់ហ្នឹងមកថាប្រភេទជំងឺសាច់ដុសឈ្មោះហៅថា fibroid ឬភាសាបរាំងថាភាសាបរាំងថា fibro ហ្នឹងអាហ្នឹងគឺជាប្រភេទសាច់ដុសដែលកកកើតឡើងចំពោះណែស្ត្រីជាពិសេសវាអាចដុស នៅនឹងសាច់ដុំរបស់ស្បូនឬក៏២ជិងស្បូនចូលមកក្នុងហើយប្រភេទសាច់ដុះនេះហ្នឹងក៏កើតឡើងដោយសារតែពពោះអរម៉ូនវាប្រែប្រួលខ្លាំងពេកណាជាពិសេសអរម៉ូន២របស់ស្ត្រីគឺអឺអេស្ទ្រូเจนឬក៏ប្រ জে ស្ទឺរ៉ូនអរម៉ូន២ហ្នឹងវាជាអរម៉ូនតុល្យខុសត្រូវណាហើយស្ត្រីត្រូវមានអរម៉ូន២ហ្នឹងហើយដើម្បីឲ្យគេហៅថាស្ត្រីអាចដំណើរការបានផ្នែកខាងអឺ Uh, production เนาะព្រណៃកងគេហៅថាបកកើតកូនបកកើតចៅណាណាអានឹងអានឹងស្ត្រីតាដូចមានហ្នឹងប៉ុន្តែមានមែនប៉ុន្តែកុំអោយវាច្រើនជ្រុលពេកតែកាលណាច្រើនជ្រុលពេកវាបកអោយតើចេះអញ្ចឹងអញ្ចឹងឯងដូច្នេះវិធីសាសអានឹងយើងយល់ហើយយើងមានការថែទាំឬក៏ដោះស្រាយទាន់ពេលវេលាគាត់អីទេណាហើយដូចខ្ញុំនិយាយតើដែរអញ្ចឹងថាពេល class ស្ត្រីគាត់ក៏ជាដោយខ្លួនឯងក៏មានប៉ុន្តែពេល class វាអត់ជា នៅអវ័យដចោតយើងនិយាយអារឿងបញ្ជាហ្នឹងតានៅអវ័យដចោតណាបាទអញ្ចឹងឥឡូវរោគសញ្ញានៅបងបងបងបានយល់ហើយឥឡូវរោគសញ្ញាឥឡូវមើលមើលអឺជាទូទៅអ៊ីចេះអារឿងរោគសញ្ញាហ្នឹងលុះត្រាតែវារឿងធំហើយភ័យច្រើនយើងអត់ដឹងខ្លួនយើងណាព្រោះយើងក៏មិនដែលមើលហើយទោះបីបើយើងតូចតូចមើលក៏មិនដឹងដែរអាហ្នឹងលើកលែងតែធំណាធំអញ្ចឹងអាពេលធំហើយនោះអាសាច់ដោះនោះវាអត់ we អត់ក្រាបទៅវិញណា we អត់ជាដោយធម្មជាតិទៅវិញអញ្ចឹងវាធំហើយដល់ពេលវាធំទៅវាចាប់ផ្ដើមមានរោគសញ្ញាឥឡូវរោគសញ្ញាទី1គឺយើងចំណាំទៅបងបងប្អូនបងប្អូនបើសិនក្នុងករណីអឺយើងមានរោគសញ្ញាអញ្ចឹងយើងគួរតែរមជ្ឈបៃដោះស្រាយឲ្យទាន់ពេលវេលាណាកុំទូយឺតពេលអាហ្នឹងវាបច្ច័កជូនថាវាមិនមែនជាមហារីកទេក៏ប៉ុន្តែទោះបីវាមិនមែនក៏ដោយវាប៉ះពាល់ព្រោះវានៅក្នុងហ្នឹងវាមាននៅក្នុងក្រៅឯណាបើនៅក្នុងក្រៅវាមិនប៉ះពាល់ទេ កាត់ចោលកាត់ចេញទៅប្របាក់អីមានប្របាក់អីចឹងចឹងណាក៏ប៉ុន្តែដោយសារវានៅក្នុងចឹងវាមានកាលលុបបាក់ឃើញណាបាទចឹងរោគសញ្ញាទីមួយរដូវធ្លាក់ច្រើនខុសធម្មតានេះបងប្អូនបងៗស្ត្រីជាពិសេសបងប្អូនស្ត្រីមើលទៅបើមិនក្នុងករណីរដូវធ្លាក់ច្រើនយកមែនតើហើយបន្តយូរណាធម្មតាគេពី3ថ្ងៃ4ថ្ងៃចេះ5ថ្ងៃអីចឹងទៅក្លាសលេងដល់ទៅមួយទឹកកន្លះខែអីចឹងទៅអានោះអត់បានទេណា អត់បានទេបើសិនក្នុងករណីយ៉ាងហ្នឹងអានឹងត្រូវមកពីគ្រោះជាប់បន្ទាន់ណាហ្នឹងគឺអាចបញ្ហាជាពិសេសណែអាចមានអញ្ចឹងអញ្ចឹងអា្វីប្រយហ្នឹងណាណាបើអញ្ចឹងរដូវធ្លាក់ច្រើនខុសធម្មតាណាចាំណារដូវធ្លាក់ច្រើនខុសធម្មតាណាបើសិនអញ្ចឹងហើយអានឹងជាសញ្ញាប៉ុន្តែវាមានសញ្ញាភាកច្រើនផ្សេងៗទៀតវាមានរឿងច្រើនណាប៉ុន្តែមានរោគសញ្ញាច្រើនតែផ្សំណាតែផ្សំអញ្ចឹងចាំមើលអានឹងទី1ទី2ចុកចាប់ខ្លាំងមុនមករដូវ ចុកចាប់ខ្លាំងឈឺចកនៅផ្នែកខាងក្រោមនឹងខ្លាំងនៅឈឺចកមិនផ្នែកនឹងនៅលើនេះឈឺឈឺរៀងទៅក្រោមណាហើយបើចកពោះនឹងខ្លាំងចុកចាប់ខ្លាំងហ្នឹងបាទចកពោះហ្នឹងអានឹងអានឹងចកពោះខ្លាំងមិនយ៉ាងម៉េចធម្មតានៅពេលដែលមូនមករដូវអោមូនវាចាប់ដើមធ្វើការប្រែប្រួលដល់អញ្ចឹងគឺមនុស្សស្រីជាទូទៅវាត្រូវចកចាប់ហើយអានឹងជាទូជាធម្មជាតិប៉ុន្តែវាមិនដល់ថ្នាក់ដល់ថា អឺធုံធោះពេយទេណាវាត្រឹមតែយើងមិនស្រួលខ្លួនអីចឹងទៅរៀងចុករយរៀងស្េចអីបន្តិចទៅចឹងណានៅទ្រាំបានដាក់ឋាន am ដាក់អីបាត់ណាលេបពពួកឋាន am បំបត្តិការចុកចាប់អីបន្តិចទៅអីចឹងទៅណាប៉ុន្តែអាមួយទៀតនោះគឺចុកខ្លាំងណะបងបាទចុកចុកដល់ឋាន am ស្លេកមុខស្លេកមាត់ចង់ទៅពេទ្យសង្គ្រោះម្ដងណាណាអាចុកចឹងអានឹងអានឹងអត់បានទេបើមិនក្នុងករណីសញ្ញាហើយវាអូសបន្លាយយូរទៀត នៅពេលអូបលាយចុកដល់ដល់ថ្នាក់ខុសប្រកក្តីអានឹងគឺជាសញ្ញាហើយណាអានឹងបងបងប្អូនគួរតែយល់ដឹងពីរឿងហ្នឹងណាគួរយល់ដឹងគុំគុំបងអែបងអងនៅក្រៃចេះខ្លាចចេះខ្លាចចុះអីយ៉ាងណាឬក៏ចិត្តត្រាំទៅវាអាចនឹងមានបញ្ហាអឺសង្គ្រោះមិនតាន់ហួសពេលអីចឹងណាអញ្ចឹងមើមើមើបើសិនក្នុងករណីក្នុងពេលដែលយើងមើទៅវាដូចជាខុសធម្មតាចុកចាប់លើកហ្នឹងនៅខុសប្រកក្តី ហើយយូណាហើយឈឺចកេះផ្នែកខាងក្រោមនឹងខ្លាំងយោដែរមែនតេណាស្ម័យយើងថាឈឺចង់បាច់ចកេះហ្នឹងណាអាហ្នឹងគឺជាសញ្ញាណាគឺជាសញ្ញាដែលអាចកើតមិនធានា100%ត្រូវកើតទេយើងត្រូវសង្កេតមើលបន្តទៀតព្រោះសញ្ញាហ្នឹងវាត្រូវគុំគ្នាណាគុំនេះមួយនោះពៅមួយបានយើងអាចសន្និដ្ឋានបានណាបាទអាហ្នឹងហើយបើស្អិននៅក្នុងករណីអញ្ចឹងយើងនិយាយថាបើចង់ដឹងច្បាស់មកអេកូទៀតណា ដល់កម្រិតអេកូទៅមើលទៅវាឃើញយ៉ាងម៉េចយ៉ាងម៉េចចាណាបាទអញ្ចឹងនេះនេះជាសញ្ញាដែលចង់បញ្ជាក់ជូនបងបងប្អូនឲ្យបានជ្រាបអញ្ចឹងណាបាទចុកពស់ខ្លាំងណាអាពេលដែលមករដូវមុនមករដូវនោះចុកយកមែនតែនហើយឈឺចង្កេះខ្លាំងបាទនោមញឹកណានោមញឹកទល់លេមនោះឆ្អល់ហើមពស់ណែអានឹងអញ្ចឹងណានោមនឹងញឹកហើយទល់ទល់ហើយឆ្អល់ហើមណា អឺជុំកោតតូចរាកទៀតក៏មានវាវាវល់មកមកមកជុំនៃបញ្ហាហ្នឹងអឺបើមានបញ្ហាចឹងចឹងអាហ្នឹងយើងយើងត្រូវមកពីគ្រោះយបលឲ្យតាន់ណាបងបងប្អូនបងបានជ្រាបអញ្ចឹងណាមកពីគ្រោះយបលឲ្យតាន់ពេលវេលាណាព្រោះយើងដឹងថាជាសញ្ញាមួយដែលបិ chond ការកើតដូចអញ្ចឹងបាទអញ្ចឹងបងបងប្អូនបងបានជ្រាបណាបាទហើយសំខាន់ទៀតនេះអានេះជាសញ្ញាមួយដែល ដែលដែលបង្ហាញខ្លាំងជាងគេណាសំខាន់ជាពិសេសស្ត្រីដែលមានស្វាមីហ្នឹងណាបាទគឺថាឈឺចាប់ពេលរួមភេទណាឈឺចាប់ពេលរួមភេទអូអាហ្នឹងសញ្ញាដែលបិ chond មក ប្រជុំដឹងខ្លាំងជាងគេមានធ្លាក់ឈាមតិចតិចទៀតមានឈឺផ្សាឬក៏មានអារម្មណ៍ណ៎រអានៅក្នុងការរួមភេទដូចខ្លាយហ្នឹងខ្លាយក្នុងការរួមភេទហ្នឹងដោយសារអីដោយសារវាឈឺចាប់ហើយមូលហេតុនៃឈឺចាប់ដោយសារអីដោយសារសាច់ហ្នឹងវាដុសនៅក្នុងស្បូនហ្នឹងអញ្ចឹងវាមានផលប៉ះពាល់វារលាកឃើញណាវារលាកធម្មតានេះនិយាយចំទៅផ្នែករួមភេទវាមិនមានអវយវដែលជាការរអាទេចំពោះស្ត្រីក៏ដោយអីនោះអាចមានដែរណា បន្ទាប់បើសិនក្នុងករណីវាឈឺខុសប្រកក្តីអឺអញ្ចឹងហើយអានឹងសញ្ញានឹងគឺជាសញ្ញាឲ្យដឹងខ្លាំងហាស់បាទន័យថាបាទន័យថាវាបញ្ហាហើយណាវាបញ្ហាហើយណាវាមិនអត់បញ្ហាទេណាវាអាចនឹងដោះដោះអាហ្វីប្រយហ្នឹងហើយដោះឲ្យវារលាកឲ្យដោះរលាកទៅពេលដែលអឺការប៉ះទង្គិចណានៃការកកាត់អញ្ចឹងទៅគឺថាឈឺហើយហ្នឹងណាអញ្ចឹងអានេះសញ្ញាដែលឲ្យដឹងខ្លាំងហាស់ នៅបងបងបងប្អូនគួរតែមានការយល់ដឹងពីរឿងរាវអស់ហ្នឹងណាបាទអញ្ចឹងអញ្ចឹងខ្ញុំខ្ញុំសូមលើកពីប្រធានបတ်ហ្នឹងប៉ុណ្ណឹងណាសញ្ញាដែលអឺដែលកើតឡើងនៃរੂគេហៅថា fibroid ហ្នឹងគឺអញ្ចឹងឯងហើយបើសិនតែបងបងបងប្អូនទាំងអស់មើលទៅវាមានសញ្ញាហ្នឹងណាទាំងប្រមាណហ្នឹងជាពិសេសដូចជាឈឺចាប់មុននៅពេលរੂភេទណាចុកពោះខ្លាំងមុនមករដូវណាហើយរដូវនឹងធ្លាក់ច្រើនខុសធម្មតា ណ៎អានឹងសេចសញ្ញាដែលឲ្យដឹងហេសបាទហើយជួនកាលឈឺនៅកលាស់នេះបាទឈឺឈឺកលាស់ហ្នឹងណ៎ក្ដៅចឹងទៅក៏មានហើយជួនកាលវាជាសញ្ញាមួយទៀតអាចបើសាវិរលិះខ្លាំងវាអាចធ្លាក់ឈាមឯយ៉ាងណាអានឹងក៏រឿងថែមបន្តទៀតទីចឹងដឹងចឹងទៅបាទចឹងប្រធានបត់ខ្លៃនេះគឺមានប៉ុណ្្នឹងហើយសួរថាចុះតើត្រូវដោះស្រាយរបៀបម៉េចការព្យាបាលហ្នឹងតើត្រូវព្យាបាលរបៀបម៉េចចឹងបានបញ្ញល់ជូនបងបងប្អូនឲ្យជ្រាបថា បើក្នុងករណីអឺសាច់នោះវាធំពេកណាឧទាហរណ៍ថារបស់វាធំមែនតែនអាហ្នឹងគឺលោហូតដល់ធ្ងន់ធ្ងោហើយបើអេកូទៅណាវាវាធ្វើទុកខ្លាំងហើយវាធ្ងន់ហើយវាគេហៅថាឈឺចាប់ដល់ថ្នាក់សង្គមមិនតអាហ្នឹងអាចមានអីក្រៅពីវិធីកាត់ចោលទេណាអឺវាក្រៅពីវិធីវាកាត់ណាអាហ្នឹងអាចមានអីក្រៅពីវិធីហ្នឹងឯងទៅតែវាកាត់ជាដាច់ខាតចឹងទៅបង អានឹងក្នុងករណីដែលវាធុំជ្រុលណាដែលវាធុំជ្រុលហ្នឹងចង់បាជាក់ជូនបងប្អូនៗឲ្យបានជ្រាបអ៊ីចឹងណាបាទនៅក្នុងករណីធុំជ្រុលអ៊ីចឹងអាហ្នឹងគឺអត់មានផ្លូវទេចូលចូលពេទវះកាត់ចូលបដោយណាប៉ុន្តែក៏វាមិនបញ្ហាអីដែរណាដោយសារតែវាមិនមែនជាមហារីកទេនៅជំងឺប្រភេទ fibro ហ្នឹងប៉ុន្តែក្នុងសាច់ដុសអ៊ីចឹងៗវាមានរឿងច្រើណណាអ៊ីចឹងដើម្បីចង់ដឹងថាវាមិនមែនជាមហារីកឬក៏យ៉ាងណាអាហ្នឹងតើយកសាច់ហ្នឹងទៅមើលទៅទៀតណោះ អឺវាមិនជារឿងស្រួលទេអញ្ចឹងបានខ្ញុំចង់បញ្យល់ជូនថាអឺពេលខ្លះបើយើងមើលឃើញលក្ខណៈនៃភាពធ្ងន់ធ្ងរនៃជំងឺហ្នឹងយើងគួរការភៀសដល់ហ្មងដល់អាហ្នឹងល្អជាងតុបបីវាជាសាច់ដុស ធម្មតាក៏ដោយសាច់ដុសមហារីក៏ដោយអានឹងការពៀរកុំឲ្យកើតហ្មងវាល្អជាងដែរហ្មងហើយវិធីការពៀរកុំឲ្យកើតងាយស្រួលបំផុតហ្នឹងអត់ប្រမာទេព្រោះផលិតផលមានប្រើតែផលិតផលនឹងជាប់ទៅអានឹងអាសាច់ហ្វីប្រូអាសាច់ឈូមឺអាសាច់កង់ស៊ែក៏អត់ដុសដែរក៏អត់កើតដែរនេះវាស្រួលចឹងហ่ะឬក៏វាល្មមល្មមថាវាមិនតាន់ទៅជាដល់ថាសង្គ្រោះមិនតាន់ទេអានឹងប្រើទៅក៏ជាដែរហើយជាហើយអត់កើតទៀតទៀតណាប៉ុន្តែនិយាយប្រឹងវះកាត់ចឹង អារឿងកាត់សាច់ فيبرو ចោលព្យាបាលដោយវះកាត់សាច់ فيبرو ចោលវាគង់តកើទៀតទេអាហ្នឹងបាទអាហ្នឹងខ្ញុំឲ្យយោបល់បើក្នុងករណីចាំបាច់វះហើយត្រូវវះទៅប៉ុន្តែដាច់ខាតត្រូវតែមកព្យាបាលទៀតណាត្រូវប្រើព្យាបាលធ្វើម៉េចឲ្យទៅលក្ខខណ្ឌធៀបទៅដល់អហមូនហ្នឹងបើមិនអញ្ចឹងទេគង់តកើទៀតទេណាហើយយើងមិនស្រួលឯណាកាត់ចុះកាត់ឡើង3 4ដងមិនស្រួលឯណា ngĩa cắt nghĩa cán sự rồ chuyện bị phá phò người trong trong mà vi nó s bại bên trái có miếng gì nó bị bạ vậy ba chẳng xong bẹc chuôn tha bơ sạch nó vi thôm pị a nưng cứ miền tại vị thị vi cắt chính tê né còn tại bơ sân nó sạch nó vi nó tọi tê vi ở tọn thơ tục bẹc tha thôm thôm យ៉ាង mạch tọi tọi យ៉ាង mạch bơ sân ưng มัน bản võ มัน bản mơ vi tê a nưng ưng จัย nhị tha vi m tọn thơ tục thun né nhị đời khlai tha vi m tọn thơ tục thun na a nưng ưng អាច prăp prăp pơlăt pŏl ban ណែតែបើសិនក្នុងករណីវាធ្វើទុកចាំបាច់អានឹងប្រើបានទេត្រូវតើទៅវះសិនហើយហើយមកប្រើទៀតបើមិនមកប្រើទៀតយើងប្រឈមមកប្រឈមកើតទៀតហើយដោយបាននិយាយដដែលអញ្ចឹងណាវះចុះវះឡើងមិនស្រួលឯណាអានឹងវាសររឿងធំហើយមិនរឿងលេងសើចឯងបាទអញ្ចឹងព្យាបាលសុទ្ធតែព្យាបាលរបៀបម៉េចវាស្រួលត្រង់ថាគោលការណ៍ព្យាបាលក្រុមហ៊ុន MBC ព្យាបាលផងការពារផងណែវាអញ្ចែវាស្រួលអញ្ចឹងហ่ะបាទអញ្ចឹងបើសាច់នោះនៅតូចអវ័យដែលយើងត្រូវព្យាបាល នោះគឺថានេះ ஸ்பிரூ រីណាម៉ាកាហ្នឹងអាហ្នឹងចាំបាច់ប្រើបាទចាំបាច់ប្រើចោលមិនបានអាហ្នឹងឃើញទេប្រើចាក់ជាដាច់ខាតបង ஸ்பிரூ រីណាម៉ាកាណាបាទអទី2ទៀតយើងប្រើប្រាស់ពពក់ផលិតផលនេះនេះអាអ៊ីស្ទើស៊ីនេះវីតាមីនសនេះអាហ្នឹងខ្លាំងនៅក្នុងការបញ្ឆັງរលាកពួកធម្មតាវារលាកអីបានវាមានបញ្ហាកំហាយវាក្តៅហ្នឹងឃើញទេវាវាឈឺចាប់ទៅរួមភេទហ្នឹងអានេះស្រីណា ចឹងយើងប្រើពួក Easter सी នឹងប្រឆាំងលាកបើណាអានេះផ្ដាំផ្ញើនិយាយដល់រឿងហ្នឹងលើកឃើញសិនក្នុងកំឡុងពេលព្យាបាលអាហ្នឹងក៏សូមបញ្ជាក់ជូនដែរសម្រាប់អឺបងប្អូនដែលមានស្វាមីអាហ្នឹងយើងផ្អាកសិនណាយើងខ្មែរយើងហៅថាអឺតំណដំណេកសិនណាតំណដំណេកសិនអាហ្នឹងតលជាมันអាចបើអញ្ចឹងទេវាអត់ងាយជាទេហើយឯអីបើមិនងាយជាវាកកាត់ណាអាហ្នឹងសូមសូមបញ្ជាក់ជូនឲ្យបានជ្រាបអញ្ចឹងណាអវ័យដែលត្រូវប្រើមួយទៀតគឺអុកស៊ីសែន បាទហើយត្រូវត្រូវប្រើមួយទៀតគឺអុកស៊ីហ្សែនហេតុអីបើប្រើអុកស៊ីហ្សែនការប្រើអុកស៊ីហ្សែននេះដើម្បីឲ្យកោសិកាវល់ទៅប្រកក្តីវិញហើយជាពិសេសយើងការពារកុំឲ្យមានអាជំងឺធ្ងន់ធ្ងរផងកុំឲ្យវាទៅជាអាកង់សេផងអាជំងឺមារីផងឃើញទេអានឹងគួរប្រើហៃទឹកក្លរ៉ូហ្វីលណាគួរប្រើណាទឹកក្លរ៉ូហ្វីលអញ្ចឹងផលិតផល៤មុខហ្នឹងគឺតេកតងអាជំងឺអឺហ្វីបត្រូហ្នឹងឬក៏ជំងឺដកសាច់ផ្សេងផ្សេងឬក៏កង់សេហ្នឹងអានឹងយើងទៅប្រើហើយប្រើ มันមានប្រើធម្មតាដូចគេដូចឯងទេណាអ្នកជំងឺអញ្ចឹងអត់មានប្រើលេងសើចប្រើស្ទៀបស្ទងអីទេប្រើសម្រ وق យកមកជាបាទដាក់ឲ្យមកមកជាទៅហ្មងបានន័យថាប្រើនឹងគឺចំនួនច្រើនពីតិចទៅច្រើននៅពីតិចទៅច្រើនអាហ្នឹងក្រុមហ៊ុននឹងមានការរៀបរៀបចំជួនហ្នឹងក្នុងការប្រើហ្នឹងអត់អត់ចំទាស់ទេណាប៉ុន្តែអវ័យដែលចំណុចមួយទៀតដែលចង់បញ្ជាក់ជូនថាបើយល់ល្អក្រុមស្ត្រីទាំងអស់ បាទក <sche ukivazo> <hacerlo> ្រ <gay> <objectives> ុបស្ត្រីទាំងអស់ពីព្រោះយើងដឹងហើយជំងឺហ្វីប ्रो ដែលផ្នែកយើងហៅថាដុសសាច់នៅក្នុងស្បូនហ្នឹងវាក៏កើតឡើងដោយសារតែការមានកម្រិតសកម្មជ្រុលនៃអរម៉ូនឈ្មោះហៅថាអេស្ទ្រូเจนនិងប្រូ জে ស្ទរ៉ូនបាទដោយសារអរម៉ូនអេស្ទ្រូเจนប្រូ জে ស្ទរ៉ូនវាសកម្មជ្រុលពេកដែលបង្កឲ្យមានជំងឺហ្វីប ्रो នៅក្នុងស្បូននោះសាច់ដុសក្នុងស្បូនណាស់អញ្ចឹងយើងគួរតែធ្វើឲ្យវាតរយៈភាព ណ <gasmusi> <that> pues ៎អញ្ចឹងការធ្វើអុយតលយៈភិបគូថាប្រើធ្វើម៉េចផលិតផលអស់ហ្នឹងណ៎ជាពិសេស Spiroulina Maxca ហ្នឹងលេខ1នាំក្នុងការធ្វើអុយអុកមូនតលយៈភិបដូចនេះកាលណាអុកមូនរបស់ស្ត្រីតលយៈភិបវាមិនងាយនឹងបង្កអ៊ីមានកាវជំងឺហ្វីបហ្នឹងទេណ៎ហើយម្យ៉ាងវាការពារទៅដល់អាជំងឺដកសាច់ផ្សេងផ្សេងទៀតផងការពារជំងឺមហារីកផងឃើញណ៎អញ្ចឹងផលិតផលអស់ហ្នឹងខ្ញុំបាទនៅតែណែនាំឲ្យស្ត្រីប្រឹងឲ្យដល់កម្រិតដើម្បីការពារ ណែហើយបើមិនបានទាំងអស់នឹងទេក៏គួរតែប្រើ Spiroulina Maca ជាមួយទឹក Chlorophyll ក្នុងនៃការព្យតែបើកើតហើយត្រូវតើ៤មុខហ្នឹងអាហ្នឹងបើកើតហើយណាតែបើមិនទាន់កើតទេអាហ្នឹងព្រម២មុខឲ្យបានណាអាហ្នឹងផ្ដាំផ្ញើបងបងប្អូនឲ្យជ្រាបអញ្ចឹងបាទអញ្ចឹងនេះជាប្រតិបត្តិមួយសំខាន់សម្រាប់ស្ត្រីណាបងបងប្អូនស្ត្រីគួរតែស្វែងយល់ហើយអញ្ជើញមកការព្យឬក៏ដោះស្រាយចេញបើសិន មានកើតហើយបើមានកើតហើយដោះស្រាយតាណាមិនតាន់ចេញអញ្ជើញមកប៉ិនបើយល់អោកុំចាំបាច់ទៅតាណាទៀតព្រោះគំអោយពេលពលៀងវិជាអូបលាយណាអញ្ចឹងបើយល់អោមកប្រើមកព្យាបាលត្មងទៅព្រោះខ្វាក់អីអ្នកដែលគេប្រើជាមកកណូកោដឹកនៅកឡងមកនឹងអ្នកជាជាច្រៅណាអានឹងដោយសារអីដោយសារគេយល់ហើយគេបានប្រើប្រាស់ត្រឹមត្រូវតាមគោលការណ៍ហ្នឹងហើយខ្ញុំបាទដែលជាអ្នកតំណាងក្រុមហ៊ុន MBC នេះមានជំនឿច្បាស់លាស់បាទមានជំនឿព្រោះយើងមានប័ណ្ណពិសោតយូរឆ្នាំ ណ៎ជ de sí, ាបាល់មនុស្សជាច្រើណណាស nope ់ណ៎ឲ្យតែមានលັດធិបភាពប្រើគ្រប់គ្រាន់អាហ្នឹងគឺដឹងតែជាឲ្យខ្លាចតែប្រើអីបន្តិចបន្តួចស្ដួយស្ដើងអាហ្នឹងខ្ញុំមិនហ៊ានថាទេពីព្រោះជំងឺវាមិនមែនមិនមិនមែនជាការថៃទួមអីណាវាជាជំងឺណាអញ្ចឹងបានបច្ចេកជួនបន្ថែមថាខ្វាក់អីពលុះអ្នកលក់ផលិតផលម៉ាកកាណូឥឡូវហ្នឹងនៅតាមអនឡាញតាមអីហ្នឹងខ្វាក់ទេម៉ាកកាណូក៏ដឹកប៉ុន្តែពេលខ្លះ វាតកតងជំងឺវាអត់ងាយទេបើយើងអត់ជំងឺបាត់អីគេតែប្រើបានហើយក៏ប៉ុន្តែបើយើងជំងឺអានឹងទាមទារចំណេះចំណាញក្នុងការផ្សំចំណេះចំណាញក្នុងការព្យាបាលបត់ពីសោកក្នុងការព្យាបាលបាទបាទអញ្ចឹងសូមអរគុណច្រើនចំពោះការតាមដានទស្សនាបាទហើយគុំភ្លេចជួយ share តតគ្នាផងទាំង Facebook ក៏ដោយទាំង YouTube ក៏ដោយណាហើយលេខទូរស័ព្ទក្នុងនឹងមានហើយអាចអញ្ជើញតទៅមកបើមិន ន <Gãi> ៅបងប្អូនបងប្អូនមានបញ្ហាដែលចង់ពិគ្រោះយោបល់អីយ៉ាងណាបាទអញ្ចឹងសូមអរគុណហើយសូមជម្រាបលាត្រឹមនេះសិនជួបគ្នានៅប្រធានបដក្រោយក្រោយទៀតបាទ